ខ្ញុំបានថតវីដេអូមួយដែលនិយាយមួយប្អូនស្រីរបស់ខ្ញុំហើយខ្ញុំហៅវាហងហៅវាហងហងចឹងតែប៉ុន្តែខ្ញុំអត់ដឹងទេថាក្រុមគ្រួសាររបស់អ្នកខុសពីក្រុមគ្រួសាររបស់ខ្ញុំឯងដោយសារតែខាងក្រុមគ្រួសាររបស់ខ្ញុំគឺកើតនៅក្នុងព្រៃផ្សៃទេហើយការព្រាមបដៅក៏ខុសគ្នាដែរប៉ុន្តែគ្រួសាររបស់ខ្ញុំអឺខ្ញុំហៅប្អូនហ្នឹងទៅខ្លះហៅហងខ្លះហៅឈ្មោះហ្នឹងទៅបងប្អូនចំនួនចំនួន3នាក់គឺខ្ញុំហៅខុសគ្នាបន្ទាប់ខ្ញុំគឺខ្ញុំហៅហងមួយទៀតហៅសុកនាងមួយទៀតហៅមីអូនហើយគ្រួសាររបស់ខ្ញុំមួយទៀតអឺបងបងប្រុសហៅបងបងស្រីហៅមីចែអញ្ចឹងលើថាប៉ុន្តែខ្ញុំអត់ដែរនិយាយទៅកាន់អ្នកក្រៅហៅគេផ្សេងហងហៅអីអត់ដែរនិយាយទេខ្ញុំនិយាយជាមួយបងប្អូនរបស់ខ្ញុំទេហើយបើថាសម្ដីរបស់ខ្ញុំបញ្ជាក់ពីសន្តានខ្ញុំមិនដឹងថាគ្រួសាររបស់អ្នកនរគ្នានិយាយពាក្យហ្នឹងអត់ទេតានេះសម្រាប់គ្រួសារខ្ញុំហើយបើឲ្យខ្ញុំកែត្រឡប់ទៅនិយាយបែបផ្សេងគឺខ្ញុំកែអត់កើតទេដោយសារតែបើសិនជាខ្ញុំកែអញ្ចឹងគឺដូចខ្ញុំមិនមែនបងប្រុសរបស់ពួកវាអញ្ចឹងយល់ទេអញ្ចឹងអត់យើងអត់គួរយកវប្បធម៌របស់គេឬក៏ទលៀមទម្លាប់របស់គ្រួសារខ្លួនឯងយកមកបង្ហាញប្រាប់ខ្ញុំខ្ញុំដឹងថាចំណុចខ្ញុំនិយាយអាក្រក់ប៉ុន្តែអ្នកនៅស្រុកភូមិខ្ញុំខ្ញុំកើតមកនៅក្នុងស្រុកភូមិមួយដែរអត់តមានច្បាប់ទម្លាប់ត្រឹមត្រូវទេខ្ញុំកើតមកនៅក្នុងព្រៃផ្សៃប៉ុន្តែខ្ញុំមិនដែរនិយាយទៅកាន់អ្នកផ្សេងដែលមិនដែលស្គាល់ហៅគេហងហៅគេហែងទេខ្ញុំមិនដែរនិយាយទេគឺខ្ញុំនិយាយតែពាក្យខ្ញុំមួយម៉ាត់គាត់និយាយទៅអ្នកដែលថាយើងមិនដែលស្គាល់គ្នាអីអ្នកដែលអាយុប្អូនខ្ញុំក៏ខ្ញុំហៅបងដែរពេលជួបគ្នាដំបូងចឹងកុំបាក់ឡើងសន្តានបាក់មកសន្តានគ្រួសារខ្ញុំអត់មានជីវភាពធូរធារដូចអ្នកឯងមែនប៉ុន្តែខាងក្រុមគ្រួសាររបស់ខ្ញុំគាត់អត់មានបានទៅលក្ខណៈថាបរៀនកូនឲ្យទៅនិយាយមួយសម្ដីមួយអ្នកផ្សេងអាក្រក់ខអត់ដែរបរៀនទេគឺបរៀនល្អណាស់ប៉ុន្តែបើសិនអាពាក្យសម្ដីដែលខ្ញុំនិយាយមួយក្រុមគ្រួសារនិយាយមួយប្អូនស្រីរបស់ខ្ញុំខ្ញុំតែងតែហៅអញ្ចឹងវាជាទម្លាប់របស់ខ្ញុំវាជានិយាយថាអ្នកស្រុកភូមិខ្ញុំគឺនិយាយបាក់នឹងទាំងអស់អ្នកស្រុកភូមិខ្ញុំនៅចកាលើពេលអ្នកខ្លះគឺនិយាយអាក្រក់ជាងខ្ញុំទៀតតែនេះក្រុមគ្រួសារខ្ញុំក៏បានប៉ុណ្ណឹងគិតថាល្អណាស់ហើយប៉ុន្តែខ្ញុំមិនដែលជេរម្រាយគ្នាទេជេរជេរគ្នាតិចតួចនៅក្មេងប៉ុន្តែមកដល់វ័យនេះគឺអត់ដែលមានការប៉ះពាល់ស្ដីឬក៏ជេរប្អូននេះទេខ្ញុំស្រឡាញ់ប្អូនខ្ញុំណាស់អឺបើថាខ្ញុំនិយាយទៅវាអាក្រក់ប៉ុន្តែក្រុមគ្រួសារខ្ញុំនិយាយបើខ្ញុំក្រុមគ្រួសារខ្ញុំមិនថាមិនខ្ញុំមិនអាក្រក់ផងហើយអ្នកឯងអត់តែទាំងទាំងស្គាល់ខ្ញុំមិនដែរទាំងស្គាល់ជីវៈអឺជីវជីវត្តជីវអឺអើយតាប្រវត្តិរបស់ក្រុមគ្រួសាររបស់ខ្ញុំអ្នកឯងមកនិយាយដល់សន្តានសន្តានមិននិយាយចង់ត្រូវទេមួយខែថាជាទម្លាប់និយាយទៅហើយនិយាយតាំងពីតូចហៅខ្ញុំហៅតែមីសុកនៀតមីអូនគឺមានពាក្យមីទាំងអស់ទាំងមីអូនក៏ដោយមីអូនមីសុកនៀតមីសុកនីខ្ញុំហៅគឺបែបហ្នឹងចឹងអត់មានមកនិយាយថាមកពីសន្តានខ្ញុំចេះអូកុំនិយាយចឹងខ្ញុំអឺអ្នកឯងគ្នាកុំយកក្រុមគ្រួសារអ្នកគ្នាមកប្រៀបជាមួយខ្ញុំខ្ញុំជាកូនដែលកើតមកនៅក្នុងព្រៃផ្សៃទេមិនមែនជាកូនដែលកើតមកក្នុងមន្ទីរពេទ្យដូចគេទេហើយការព្រានបដៅក៏ខុសគ្នាដែរប៉ុន្តែឪពុកម្ដាយខ្ញុំបដៅព្រានបដៅខ្ញុំទៅលួចគេជេរម្រាយគេឬដើរខមមិនទេគេបែបហ្នឹងទេបាទអរគុណ។